លោកបណ្ឌិតសភាចាសុកទូចប្រធានរាជបណ្ឌិតសភាកម្ពុជានិងជាអ្នកសិក្សាស្រាវជ្រាវបានលើកឡើងថាកម្ពុជាដែលធ្លាប់ឆ្លួតនឹងសង្គ្រាមតាំងពីឆ្នាំ1970ហើយមិនចង់ជួបអ្វីដែលហៅថាជាទិដ្ឋភាពភូមិសាស្ត្រនយោបាយតទៅទៀតទេ។ការយល់ឃើញរបស់លោកបណ្ឌិតសុកទូចបានធ្វើឡើងចំពេលដែលពិភពលោកកំពុងប្រកួតប្រជែងខាងភូមិសាស្ត្រនយោបាយកាន់តែស្មុគស្មាញជាពិសេសការប្រកួតប្រជែងរវាងអាមេរិកនិងចិន។ថ្លែងក្នុងសន្និសីទសារព័ត៌មាននាល្ងាចថ្ងៃទី10ខែមេសាឆ្នាំ2024លោកបណ្ឌិតសភាចាបានលើកឡើងដូចនេះថានិយាយអំពីភូមិសាស្ត្រនយោបាយដែលយើងចោទមកកម្ពុជាបើប្រៀបធៀបទៅនឹងអ្នកជិតខាងយើងទាំងពីរយើងខ្សោយណាស់ខ្សោយទៅលើប្រព័ន្ធភូមិសាស្ត្រនយោបាយដែលយើងបានប្រកាន់នៅរដ្ឋធម្មនុញ្ញមួយដែលបាននិយាយថាមិនមានវត្តមានកងទ័ពបរទេសនៅលើទឹកដីកម្ពុជាហើយក៏គ្មានវត្តមានកងទ័ពរបស់កម្ពុជានៅលើទឹកដីបរទេសដែរវាលែងតែប្រើប្រាស់ជាគេថាជា UN ជាតំណាងនៃអង្គការសន្តិសុខនេះអន្តរជាតិបានយើងទៅបានអញ្ចឹងយើងអត់អាចប្រើប្រាស់ជំនឿពាក់កងទ័ពនៅក្នុងទៅលើនេះហើយក៏គ្មានវត្តមានបរទេសនៅលើទឹកដីកម្ពុជាតែការលំហាត់ប្រទេសណាក៏គេលំហាត់ដែរលំហាត់កងទ័ពពីព្រោះទ័ពត្រូវការលំហាត់ត្រូវការកាតព្វកិច្ចដើម្បីបម្រើមាតុភូមិគេត្រូវការហាត់ពឹកបើនហើយការផ្ដោះដូរគ្នាទៅវិញទៅមកសហរដ្ឋអាមេរិកក៏ធ្លាប់ផ្ដោះដូរជាមួយកម្ពុជាចិនក៏ជាមួយកម្ពុជារុស្ស៊ីក៏ជាមួយកម្ពុជាអាទាំងអស់នេះគឺជាការផ្ដោះដូរបច្ចេកទេសនិងបទពិសោធន៍នៅក្នុងបើយើងចោទទៅលើភូមិសាស្ត្រនយោបាយព្រោះកម្ពុជាឆ្លួតនៅក្នុងសង្គ្រាមតាំងពីឆ្នាំ1970រហូតដល់ឆ្នាំ1989ទើបយើងបានបញ្ចប់នៅនយោបាយគេហៅថាបែងចែកនយោបាយស្បែកខ្លាអញ្ចឹងកម្ពុជាអត់ចង់ជួបនៅអ្វីដែរជារឿងទិដ្ឋភាពភូមិសាស្ត្រនយោបាយតទៅទៀតទេប៉ុន្តែក៏កម្ពុជាប្រើប្រាស់ផ្កាចម្រុះពណ៌ដែរបើសិនជាអ្នកឯងប្រើប្រាស់នយោបាយមួយដែលបាត់បង់នូវស្ថិរភាពកម្ពុជាក៏ត្រូវមានស្ថានភាពទប់ទល់ជាមួយអ្នកឯងដែរអ្នកឯងប្រើប្រាស់អេស្កាវ៉ាទ័រមករំលាយភ្នំកម្ពុជាក៏ប្រើមជុលដ៏តូចមួយទៅឲ្យផ្ទុះអេស្កាវ៉ាទ័រនឹងបានដែរដូច្នេះតែឯងត្រូវចាំប្រទេសតូចមិនប្រកាសថាមិនមានលទ្ធភាពទប់ទល់ជាមួយអ្នកទេបើសិនជាអ្នកបកមកលើពីព្រោះប្រវត្តិសាស្ត្រយើងបានបង្ហាញបើតាមលោកបណ្ឌិតបើប្រៀបធៀបជាមួយប្រទេសជិតខាងទាំងពីរថៃនិងវៀតណាមកម្ពុជានៅខ្សោយខាងភូមិសាស្ត្រនយោបាយខណៈដែលយើងប្រកាន់នៅរដ្ឋធម្មនុញ្ញដែលចែងថាមិនអោយមានវត្តមានកងទ័ពបរទេសនៅលើទឹកដីកម្ពុជាហើយក៏មិនអោយមានវត្តមានកងទ័ពកម្ពុជាលើទឹកដីបរទេសដែរលើកឡើងតែក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិទោះជាយ៉ាងណាលោកបានលើកឡើងថាប្រទេសណាក៏មានការវឹកហាត់កងទ័ពដែរហើយការវឹកហាត់របស់កម្ពុជាកន្លងមកដែលមានកិច្ចសហការជាមួយប្រទេសផ្សេងៗដូចជាសហរដ្ឋអាមេរិកចិនរុស្ស៊ីជាដើមគ្រាន់តែជាការផ្លាស់ប្តូរបទពិសោធន៍ហើយជាការអភិវឌ្ឍសមត្ថភាពរបស់កងទ័ពប៉ុណ្ណោះ